សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើត្រីកាមុងចំហុយគ្រឿងផ្សំមានត្រីកាមុងចំនួន2គីឡូត្រីកាមុងនេះផងដែរយើងបានធ្វើរួចរាល់ហើយដោយយកស្រកីនិងពោះខាងក្នុងចេញគ្រឿងផ្សំបន្ទាប់មានស្ករសអំបិលប៊ីចេងនិងខ្ទឹមសដំបូងយើងត្រូវរៀបត្រីដាក់ក្នុងឡាំងសឹងដែលមានប្រហោងនៅខាងក្រោមបន្ទាប់មកយើងដាក់ដាំទឹកឲ្យពុះយើងដាក់ស្ករសអំបិលប៊ីចេងនិងខ្ទឹមសចូលបន្ទាប់មកដាក់ត្រីដែលយើងបានរៀបហើយនៅក្នុងឡាំងសឹងចូលក្នុងទឹកតែម្ដងខ្ញុំដាក់ត្រីចំហុយជាមួយទឹកដែលមានស្ករអំបិលប៊ីចេងរយៈពេល10នាទីដើម្បីឲ្យត្រីចូលជាតិបានល្អបន្ទាប់មកយើងដួសទឹកចាស្រោចពីលើត្រីដែលនៅផ្នែកខាងលើផងដែរពេលយើងចំហុយត្រីរយៈពេល10នាទីហើយយើងចាប់ផ្ដើមលើកត្រីចេញពីទឹកបន្ទាប់មកខ្ញុំដាក់ចានទ្រាប់ពីក្រោមរួចដាក់ត្រីពីលើដើម្បីធ្វើការចំហុយបន្តរយៈពេល7នាទីទៀតជាការស្រេចក្រោយពេល7នាទីឃើញថាត្រីរបស់យើងបានឆ្អិនហើយ
មុខម្ហូបត្រីកំមុងចំហុយបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ